ឈប់រវល់ជាមួយរឿងទាំងនេះបើមិនចង់ឲ្យជីវិតរញ៉េរញ៉ៃដើម្បីរស់នៅដោយភាពស្រឡះចិត្តមិនសូវមានរឿងគិតច្រើននិងជៀសវាងបញ្ហាស្មុគស្មាញក្នុងឆាកជីវិតប្រចាំថ្ងៃនេះជាសកម្មភាពទូទៅដែលយើងគួរដាច់ខាតកុំធ្វើទី1ឈប់ព្យាយាមផ្គប់ចិត្តគេគ្រប់គ្នាការព្យាយាមតម្រូវចិត្តមនុស្សគ្រប់គ្នានឹងធ្វើឲ្យអ្នកបាត់បង់អត្តសញ្ញាណនិងហត់នឿយផ្លូវចិត្តព្រោះយើងម្នាក់ៗមិនអាចធ្វើឲ្យគ្រប់គ្នាពេញចិត្តបានឡើយដំណោះស្រាយគឺត្រូវរៀននិយាយពាក្យថាទេចំពោះរឿងណាដែលហួសពីសមត្ថភាពហើយផ្ដោតលើសេចក្តីសុខរបស់ខ្លួនឯងខ្លះ 2. ឈប់បង្កើតការរំពឹងទុកខ្ពស់ពេកលើអ្នកដទៃភាពខកចិត្តនិងការអន់ចិត្តភាគច្រើនផ្ដើមចេញពីការដែលយើងទៅដាក់ការសង្ឃឹមលើគេខ្ពស់ព្រោះទោះជាមនុស្សចិត្តដិតបំផុតក៏មិនអាចធ្វើអ្វីត្រូវចិត្តយើង 100% ដែរដូច្នេះចូលដកការរំពឹងទុករួចព្រមទទួលស្គាល់ថាគ្រប់គ្នាសុទ្ធតែមានចំណុចខ្វះខាតនោះចិត្តអ្នកនឹងបានស្ងប់ 3. ឈប់យករឿងរ៉ាវរបស់អ្នកដទៃមកដាក់ក្នុងខ្លួនការចំណាយពេលតាមដានវែកញែកឬខឹងសម្បាជំនួសរឿងរ៉ាវគ្រួសារគេឬរឿងបុគ្គលល្បីៗនៅលើបណ្ដាញសង្គមគឺជារឿងខាតពេលនិងទាញថាមពលវិជ្ជមានចេញពីជីវិតដូច្នេះឈប់ខ្វល់រឿងអត់ប្រយោជន៍រួចងាកមកមើលថែនិងគិតគូររៀបចំជីវិតខ្លួនឯងទៅជាការប្រសើរ 4. ឈប់គិតច្រើនរហូតមិនហ៊ានធ្វើការស្រមៃឃើញតែរឿងអាក្រក់ៗដែលមិនទាន់កើតឡើងគឺជាការបង្កើតសម្ពាធដែលធ្វើឲ្យអ្នកភ័យខ្លាចស្ទាក់ស្ទើរនិងខកខានឱកាសល្អៗជាច្រើនចូលធ្វើចិត្តឲ្យស្ងប់បើគិតថាត្រូវហើយត្រូវសាកល្បងធ្វើបណ្ដើរដើរដោះស្រាយបញ្ហាបណ្ដើរព្រោះដំណោះស្រាយខ្លះកើតឡើងនៅពេលដែលយើងចាប់ផ្ដើមធ្វើប៉ុណ្ណោះជីវិតមនុស្សយើងពិតជាមិនស្មុគស្មាញទេគឺមានតែចិត្តយើងទេដែលធ្វើឲ្យវាស្មុគស្មាញព្រោះគ្រាន់តែអ្នករស់នៅឲ្យសាមញ្ញគិតពីខ្លួនឯងឲ្យបានច្រើនកាត់បន្ថយការរំពឹងទុកនិងលេងលះរឿងអ្នកដទៃនោះជីវិតអ្នកនឹងមានក្តីសុខនិងស្រឡះចិត្តជាងមុនភ្លាមសូមអរគុណ